សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅទីបំផុតលោកអ៊ីណូបានជួបច័ន្ទឡាហើយថែមទាំងបានបំពេញក្តីស្រមៃរបស់ប្អូនស្រីទៀនដោយបាននាំទៅចាតើលោកនាំទៅណាឥឡូវយើងតាមដានរឿងលំអិតទាំងអស់គ្នាប្រិមត្តជ្រាបច្បាស់រួចហើយថាចំពោះរឿងរ៉ាវរបស់ប្អូនស្រីច័ន្ទឡាមានសប្បុរសជនដែលមានទឹកចិត្តធម៌ជាច្រើនបានអំពាវនាវចង់ជួយដល់បេក្ខភាពរូបនេះដើម្បីសម្រួលខាងផ្នែកសម្រស់របស់នាងឲ្យបានប្រសើរជាងមុនកញ្ញាច័ន្ទឡាមួយរយៈពេលចុងក្រោយនេះធ្វើឲ្យមហាជនចាប់អារម្មណ៍យ៉ាងខ្លាំងហើយឥឡូវឡើងកោតខ្លាំងណាស់ដែលមានសម្អាងការជាច្រើនបានហៅនាងមកតុបតែងនិងថតម៉ូដសម្លៀកបំពាក់បុរាណនិងសម័យយ៉ាងស្អាតស្អាតដើម្បីទាក់ទាញអតិថិជនរបស់ខ្លួនថ្មីថ្មីនេះកញ្ញាលៀងច័ន្ទឡាទើបតែបានថតនៅរូបភាពនៅតាមបណ្ដាសម្អាងការល្បីៗជាច្រើននិងសម្អាងការទាំងនោះបានធ្វើការបង្ហោះនៅតាមបណ្ដាញសង្គម Facebook ធ្វើឲ្យមានការសេតតៗគ្នាជាច្រើនដងផងដែរយ៉ាងណាមិញយោងតាមគណនី Facebook Page របស់លោកអ៊ីណូបានសរសេរបង្ហោះថាអ្នកទាំងអស់គ្នាប្រហែលជាឆ្ងល់ហេតុអីបានបងអ៊ីណូមិនទាន់បានជួបជជែកគ្នាជាមួយប្អូនស្រីដោយខ្ញុំទើបតែបញ្ចប់បេសកកម្មពិសេសពីប្រទេសកូរ៉េបោះជំរំរដូវក្តៅញ៉ាំអាហារសាមគ្គីដែលរៀបចំឡើងដោយស្ថានឯកអគ្គរដ្ឋទូតខ្មែរប្រចាំសាធារណរដ្ឋកូរ៉េគឺអាយដំបងដ៏ខ្លាំងពូកែឆ្លាតហើយជាបងដែលពញ្ញុលណែនាំខ្ញុំរហូតគឺអាយដំបងឡុងឌីម៉ង់ប៉ុន្តែនៅពេលនេះប្អូនស្រីបានមកជួបបងហើយហាហាហាមកដោយមិនទាន់បានញ៉ាំអីខ្ញុំបានអញ្ជើញគាត់មកកាន់ហាងលមូនកាហ្វេបានជជែកការងារដឹងរឿងជាច្រើនឥឡូវនេះដោយដែលបានសន្យាគាត់នឹងត្រៀមចេញបទចម្រៀងថ្មីបទភ្លេងថ្មីដែលនឹងនិពន្ធដោយខ្ញុំបាទផ្ទាល់ជាមួយក្រុមការងារផ្សេងៗទៀតឆាប់ៗនេះគាត់នឹងក្លាយទៅជាអ្នកចម្រៀងឯករាជ្យអ្នកចម្រៀង original បញ្ជាក់ការជួយរបស់បងអ៊ីណូមិនមែនចង់ល្បីនោះទេព្រោះបងអ៊ីណូល្បីអាចគ្រប់គ្រាន់ពុកម៉ែបងប្អូនស្គាល់ហើយទោះបីខ្ញុំមិនមែនជាអ្នកមានស្ដុកស្ដម្ភយ៉ាងណាក្ដីប៉ុន្តែវាស្ដែងចេញពីការជួយដោយភាពស្មោះត្រង់គណនីដែលមានឈ្មោះថាលៀងច័ន្ទឡាដែលគេស្គាល់ថាគឺជាគណនី Facebook តខ្លួនរបស់ប្អូនស្រីច័ន្ទឡាក៏បានធ្វើការសេបបន្តដោយមានការសរសេររៀបរាប់ថាថ្ងៃនេះមកជួបបងអ៊ីណូសប្បាយណាស់បានជួបអាយដលចានៅពេលនេះប្អូនស្រីច័ន្ទឡាបានជួបជាមួយនឹងលោកអ៊ីណូហើយដែលលោកកំពុងតែត្រៀមនៅបទចម្រៀងថ្មីបទភ្លេងថ្មីដើម្បីឲ្យប្អូនស្រីច័ន្ទឡាត្រៀមចាញ់នៅក្នុងពេលឆាប់ៗនេះយើងទន្ទឹងរង់ចាំមើលទាំងអស់គ្នាថាតើបទចម្រៀងនោះមានអត្ថន័យបែបណាពីរោះយ៉ាងណានោះដែលពិតជារំភើបជំនួសប្អូនមែនទែនគឺចិត្តបានសម្រេចបំណងប្រាថ្នារបស់ខ្លួនហើយចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា